កីឡាករវ៉ាន់វុនបានចាក់ចេញពីប្រទេសកម្ពុជាទៅប្រទេសជប៉ុនហើយកាលពីយប់ថ្ងៃទី22ខែសីហាឆ្នាំ2021ដើម្បីចូលរួមប្រកួតក្នុងព្រឹត្តិការណ៍កីឡាប៉ារ៉ាឡាំពិកតូក្យូ2020 Paralympic Game នៅទីក្រុងតូក្យូដែលនឹងប្រព្រឹត្តទៅចាប់ពីថ្ងៃទី24ខែសីហារហូតដល់ថ្ងៃទី5ខែកញ្ញាឆ្នាំ2021បន្ទាប់ពីព្រឹត្តិការណ៍កីឡាជុនពិការ4ឆ្នាំម្ដងនេះត្រូវបានពន្យារពេលអស់រយៈពេល1ឆ្នាំកន្លងមកអាយដាមយីវិស្នាអគ្គលេខាធិការគណៈកម្មាធិការជាតិប៉ារ៉ាឡាំពិកកម្ពុជាមានប្រសាសន៍ថាវ៉ាន់វុនគឺជាបេក្ខភាពកីឡាជុនពិការតំណាងកម្ពុជាតែម្នាក់ប៉ុណ្ណោះដែលត្រូវបានជ្រើសរើសបញ្ជូនទៅប្រកួតនៅព្រឹត្តិការណ៍កីឡាប៉ារ៉ាឡាំពិកនៅទីក្រុងតូក្យូក្នុងនាមអត្តពលិកដែលទទួលបានសិទ្ធិអនុគ្រោះដោយផ្អែកលើគុណផលនៃការប្រកួតលក្ខណៈអន្តរជាតិកន្លងមកនិងត្រូវប្រកួតលើវិញ្ញាសាប្រណាំងរទេះកម្រិតពិការ T54 100ម៉ែត្រអគ្គលេខាធិការដដាលបានបង្ហាញនៅសុតិធិនិយមខ្ពស់ចំពោះការចូលរួមប្រកួតដោយយោងលើការខិតខំប្រឹងប្រែងរបស់កីឡាករវ៉ាន់វុនពិសេសអាយដាមបានសង្កត់ធ្ងន់ថាការចូលរួមនេះគឺជាសក្ខីកម្មមួយក្រៅពីការប្រកួតប្រជែងក៏ជាការទូតមួយដ៏សំខាន់នៃចំណងសាមគ្គីភាពនិងមិត្តភាពរវាងកម្ពុជាជប៉ុនតាមរយៈការជំនះនៅឧបសគ្គក្នុងបរិបទ COVID-19 ដើម្បីអបអរសាទរការធ្វើជាម្ចាស់ផ្ទះព្រឹត្តិការណ៍កីឡាពិភពលោកនេះផងដែរសម្រាប់បេក្ខភាពកម្ពុជាគឺលោកវ៉ាន់វុនត្រូវបានជ្រើសរើសដោយគណៈកម្មការជាតិប៉ារ៉ាឡាំពិកកម្ពុជាជាមួយនឹងគណៈកម្មាធិការប៉ារ៉ាឡាំពិកអន្តរជាតិទៅចូលរួមក្នុងការប្រកួតនេះក្នុងលក្ខខណ្ឌប្រព័ន្ធអនុគ្រោះតដែលគ្រាន់តែប្រព័ន្ធអនុគ្រោះគឺ IPC បានដូរឈ្មោះពីមុនរហូតមកដល់ឥឡូវដូរជាប្រចាំគឺពេលនេះគឺយើងប្រើឈ្មោះថា State Reallocation បានន័យថាតំណាងប្រចាំប្រទេសហើយលោកវ៉ាន់វុនត្រូវបានជ្រើសរើសនេះក្នុងលក្ខខណ្ឌល្អបំផុតដោយសារថាលោកវ៉ាន់វុនពីបានទៅចូលរួមឆាំពៀនបានន័យថាជើងឯកពិភពលោកនៅទីក្រុងឌូបៃឯកឡោះមកហើយលោកវ៉ាន់វុនត្រូវបានឋិតនៅក្នុងចំណាត់ថ្នាក់គុណភាពពាក់កណ្ដាលគឺគុណភាពល្អបាទគេហៅថា medium vitesse លម្អឿនគាត់ល្អឋិតនៅក្នុងក្រុមពាក់កណ្ដាលគុណផលហ្នឹងបាទហើយក្រោយមកគឺលោកវ៉ាន់វុនក៏ត្រូវបានគណៈកម្មការអន្តរជាតិសម្រាប់ថាឲ្យចូលរួមដើម្បីតំណាងប្រទេសកម្ពុជាដូច្នេះលោកវ៉ាន់វុនត្រូវបានផ្ដល់ជូនវិញ្ញាសាតែមួយវិញ្ញាសាទេគឺ100ម៉ែត្រ T54 គឺរត់ប្រណាំងរទេះបាទសូមចូលរួមអបអរសាទរទោះជាយ៉ាងណាក៏ប៉ារ៉ាឡាំពិកកម្ពុជាមានបេក្ខជនបេក្ខភាពដើម្បីទៅចូលរួមក្នុងពិភពលោកនេះនេះទោះជាCOVID ក៏ដោយប្រទេសជប៉ុនបានសហការជាមួយបណ្ដាប្រទេសទាំងអស់លើពិភពលោកខិតខំធ្វើយ៉ាងណាឲ្យយើងការពារបាននៅការរីកដុះដាលនឹងការឆ្លង COVID-19 នេះនៅពេលប្រកួតគឺយើងត្រូវនាំគ្នាទប់ស្កាត់គណៈកម្មការជាតិប៉ារ៉ាឡាំពិកកម្ពុជារំពឹងទុកថាលោកវ៉ាន់វុនពិតជាចូលរួមយ៉ាងសកម្មនិងធ្វើយ៉ាងណាឲ្យទទួលបាននៅទិន្នផលខ្ពស់ហើយការប្រកួតនេះយើងក៏មិនអាចទស្សទាយបានទេថាប្រទេសណាខ្លាំងជាងប្រទេសណាព្រោះCOVID-19 បានរាតត្បាតនេះលើពិភពលោកហើយប្រទេសខ្លះក៏ដូចកម្ពុជាយើងដែរហាត់ក្នុង Zoom គឺត្រឡប់ពីហាត់បច្ចេកទេសពេញលេញនៅលើទីលានមកហាត់ Zoom ដែរដូច្នេះនៅពេលនេះมันអាចប៉ាន់ស្មានបានថាខាងណាមេដាយខ្ពស់ខាងណាមេដាយបានមេដាយឬខាងណាអត់មេដាយទេប៉ុន្តែទោះជាយ៉ាងណាក៏ដោយខ្ញុំក៏នៅសង្ឃឹមថាលោកវ៉ាន់វុននឹងចូលរួមយ៉ាងសកម្មដើម្បីដកស្រង់យកបទពិសោធន៍ដោយសារថាយើងនឹងត្រៀមលក្ខណៈដើម្បីទៅចូលរួមប្រកួតអាស៊ានប៉ារ៉ាហ្គេមលើកទី11នៅវៀតណាមនឹងត្រៀមលក្ខណៈជាកីឡាករសក្តានុពលរបស់យើងនៅក្នុងពេលកម្ពុជាយើងធ្វើម្ចាស់ផ្ទះឆ្នាំ2023ផងដោយឡែកគឺសំខាន់ណាស់ការចូលរួមរបស់កម្ពុជានេះមិនមែនតែការប្រកួតទេគឺជាការទូតមួយឲ្យសញ្ញាថាមិត្តភាពកម្ពុជាជប៉ុនជាអមតៈហើយប្រទេសជប៉ុនរីករាយណាស់ដោយកម្ពុជាទោះជាកូវីដក៏នៅតែស្ម័គ្រស្មោះដ
ដើម្បីទៅចូលរួមរៀបចំធ្វើយ៉ាងណាឲ្យសាមគ្គីភាពនេះកើតឡើងហើយការប្រកួតនេះបានកើតឡើងនៅប្រទេសជប៉ុនដោយប្រទេសជប៉ុនរំពឹងទុកអ្នកចូលរួមបានច្រើនប្រទេសដទៃទៀតគ្រប់គ្រងបាទសូមអរគុណគូបញ្ជាក់ថាការប្រកួតកីឡាប៉ារ៉ាឡាំពិកឆ្នាំ2020ត្រូវបានបន្តធ្វើនៅប្រទេសជប៉ុនបន្ទាប់ពីប្រទេសនៅអាស៊ីមួយនេះបានរៀបចំការប្រកួតកីឡាអូឡាំពិករដូវក្តៅដោយជោគជ័យកាលពីពេលថ្មីៗកន្លងទៅចំពោះបេសកកម្មចូលរួមប្រកួតព្រឹត្តិការណ៍ប៉ារ៉ាឡាំពិកនេះដែរប្រតិភូកីឡាជនពិការកម្ពុជាគឺដឹកនាំដោយលោកយីសុភ័ក្ត្រាដែលជានាយបេសកកម្មផងនិងជាគ្រូបង្វឹកផងនិងជាអ្នកសម្របសម្រួលកូវីដ -19 ផងលោកយីសុភ័ក្ត្រានិងកីឡាករវ៉ាន់វុនបានធ្វើដំណើរទៅដល់ទីក្រុងតូក្យូកាលពីព្រឹកថ្ងៃទី23ខែសីហានេះហើយតាមគម្រោងក្រោយបញ្ចប់បេសកកម្មការប្រកួតកីឡាប៉ារ៉ាឡាំពិកឆ្នាំ2020ប្រតិភូនិងកីឡាករជនពិការកម្ពុជានឹងធ្វើដំណើរត្រឡប់មកមាតុភូមិវិញនាថ្ងៃទី8ខែកញ្ញាឆ្នាំ2021ខាងមុខនេះ